យើងឃើញហើយថារយៈពេលនេះគឺកម្លាំងខ្មែរយើងគឺរួបរួមសាមគ្គីគ្នាណាស់គឺជាមោទនភាពមួយដែលយើងបានឃើញហើយដែលនៅប្រទេសជិតខាងតាមប្រទេសសំបីតែប្រទេសថៃដែលកំពុងឈ្លានពានយើងនោះក៏ប្រជាពលរដ្ឋមិនមានការសាមគ្គីដោយប្រទេសយើងដែរនេះជាចំណុចខ្លាំងមួយដែលយើងមានចាហើយដែលខ្ញុំគិតថាដែលប្រទេសឈាមពាននេះកំពុងតែច្នៃយើងដោយសារថាយើងគឺស្រឡាញ់ជាតិរបស់យើងគឺការពារប្រជាពលរដ្ឋរបស់យើងចាយើងបានខ្ញុំតែងតែនិយាយថាប្រទេសយើងគឺមានកម្លាំងទ័ព17លាននាក់យើងឃើញថាមានអ្នកខ្លះគឺអ្នករើសអេតចាយអ្នកពិការសំបីតាម500រៀល1000រៀលក៏គាត់យកមកជួយដែរនាងខ្ញុំបានឃើញតែផ្ទាល់សំបីតង្កមួយបាវទូតែមួយក៏គាត់ដឹកម៉ូតូយកមកជួយចាពីព្រោះថាយើងជាកងទ័ពជួរក្រោយនេះយើងត្រូវយើងនៅរាជធានីភ្នំពេញនេះយើងគេងស្រួលចាយើងមានការហូបចុកស្រួលនៅពេលដែលកងទ័ពជួរមុខរបស់យើងគឺនៅក្នុងលានដ្ឋានចាពេលខ្លះទៅគឺត្រូវរត់ចេញពីកន្លែងមួយទៅកន្លែងមួយដោយសារមានការទម្លាក់គ្រាប់បែកហើយបងប្អូនប្រជាពលរដ្ឋដែលជាជនភៀសសឹករបស់យើងគឺនៅតែគ្មានផ្ទះសម្បែងចាខ្ញុំនាងខ្ញុំដឹងថារយៈពេលនេះអ៊ំអ៊ំពូមីងមកនេះមែនសុវត្ថិភាពមែនប៉ុន្តែផ្លូវចិត្តច្បាស់ជានឹកផ្ទះមិនដឹងជាយ៉ាងម៉េចហើយផ្ទះហើយមិនដឹងជាយ៉ាងម៉េចហើយអ្នកខ្លះមានគោមានកបីមិនដឹងយ៉ាងម៉េចហើយមិនដឹងជាអ្នកខ្លះរត់បានតែមួយខ្លួនជាប់តែមួយកៅអៅនៅនៅនឹងហ្នឹងធ្វើមិនឲ្យតែមានជីវិតប៉ុន្តែនាងខ្ញុំសង្ឃសុំឲ្យលោកតាលោកយាយបងប្អូនអ៊ំពូមីងសូមជឿជាក់ទុកចិត្តនៅលើរាជរដ្ឋាភិបាលជឿជាក់ទុកចិត្តនៅលើការដំណោះស្រាយរបស់សម្ដេចទាំងពីរសម្ដេចតេជោនិងសម្ដេចធិបតីពីព្រោះថានាងខ្ញុំឃើញលោកទាំងពីរគឺខិតខំប្រឹងប្រែងមែនតើហើយសួរថាតើឈឺចាប់ឯអត់លោកតាលោកយាយឃើញគេមកតម្លាក់គ្រាប់បែកនៅលើប្រទេសយើងមកសម្លាប់ប្រជាពលរដ្ឋយើងកងទ័ពរបស់យើងស្លាប់តើសួរថាសម្ដេចគាត់ឈឺចាប់ឯអត់ឈឺចាប់ជាងបងប្អូនប្រជាពលរដ្ឋយើងនឹងទៅទៀតពីព្រោះថានៅពេលដែលយើងគិតថាកូនរបស់យើងត្រូវគេមកឈ្លានពានមកវាយដល់ផ្ទះតើលោកតាលោកយាយគិតថាតើគាត់ឈឺចាប់ឯអត់ឈឺចាប់មែនតើសំបីតានាងខ្ញុំដែលជាភរិយារបស់គាត់ក៏ខ្ញុំឈឺខ្ញុំឈឺចាប់និយាយទៅគឺឈឺចាប់មែនតើតែម្ដងឃើញប្រជាពលរដ្ឋយើងស្លាប់តែនាងខ្ញុំគិតថាតើខ្ញុំនឹងថាជួយយ៉ាងម៉េចបានអញ្ចឹងការឈឺចាប់នេះគឺឈឺចាប់ខ្លាំងណាស់ខ្ញុំនាងខ្ញុំគិតថាសម្ដេចទាំងពីរគឺឈឺចាប់ច្រើនជាងខ្ញុំខ្ញុំទៀតទៅទៀតជាពិសេសគឺសម្ដេចតេជោហើយនិងសម្ដេចកតៈពីព្រោះថាលោកខំប្រឹងសាងប្រទេសកម្ពុជាយើងតាំងពីបាតដៃទទេរហូតមកដល់ពេលនេះហើយមានគេបំផ្លាញទៅទៀតចើលោកគិតថាលោកឈឺចាប់ឯអត់ច្បាស់ជាឈឺចាប់មែនតើតាលោកយាយអញ្ចឹងនាងខ្ញុំគិតថាសូមឲ្យលោកតាលោកយាយអ៊ំពូមីងប្រជាពលរដ្ឋទាំងអស់ជឿជាក់នៅលើសម្ដេចទាំងពីរជឿជាក់នៅលើរាជរដ្ឋាភិបាលដែលសម្ដេចទាំងពីរចាឥឡូវនេះគឺខិតខំប្រឹងប្រែងណាស់ចាដើម្បីឲ្យការបញ្ចប់សង្គ្រាមនេះគឺតាមនីតិវិធីសន្តិភាពចាមិនចង់ឲ្យមានការបន្តសង្គ្រាមនេះមិនចង់ឃើញកងទ័ពរបស់យើងស្លាប់មិនចង់ឃើញប្រជាពលរដ្ឋយើងស្លាប់ទេចាចឹងនាងខ្ញុំសូមសំណូមពរនៅក្នុងថ្ងៃនេះសូមលោកតាលោកយាយអ៊ំពូមីងប្រជាពលរដ្ឋយើងគឺជឿជាក់លើលើការដំណោះស្រាយរបស់រាជរដ្ឋាភិបាលហើយនិងដំណោះស្រាយរបស់សម្ដេចចាទាំងពីរចាហើយក៏ឆ្លៀតនៅក្នុងអាការនេះគេថាឆ្នាំថ្មីតែងតែមានការគេហៅជូនពរគ្នាទៅវិញទៅមកនៅសល់តែប្រហែលថ្ងៃនេះទៀតទេគឺចប់ឆ្នាំ2025ចូលឆ្នាំ2026អ្វីដែលនាងខ្ញុំជូនពរហើយនាងខ្ញុំសុំគេថាបើមានអឺទេវតាបានលឺចាព្រះពុទ្ធបានលឺគ្រប់សាសនាបើមានព្រះបានលឺខ្ញុំអត់មានសុំអីទេគឺសុំឲ្យប្រទេសកម្ពុជាយើងមានសន្តិភាពប្រជាពលរដ្ឋខ្ញុំមានសន្តិភាពកងទ័ពខ្ញុំគឺមានសុខសុវត្ថិភាពត្រឡប់មករកគ្រួសារខ្ញុំវិញហើយសូមឲ្យប្រជាពលរដ្ឋយើងដែលជាជនភៀសសឹកនេះគឺបានត្រឡប់ទៅផ្ទះសម្បែងហើយមានសុខសុវត្ថិភាពវិញតែប៉ុណ្ណោះឯងនេះជាការសុំរបស់ខ្ញុំសម្រាប់ឆ្នាំថ្មីនេះចា៎។